បញ្ចប់រដូវកាលឆ្នាំ 2023-2024 គ្រាប់បាល់សរុបកើនដល់512គ្រាប់នៃពានរង្វាន់លីគកំពូលកម្ពុជាគ្រាប់បាល់សរុបនៃការប្រកួតពានរង្វាន់លីគកំពូលកម្ពុជា Cambodian Premier League ប្រចាំរដូវកាលឆ្នាំ 2023-2024 គឺកើនដល់512គ្រាប់ខណៈមានតែម្ចាស់ជើងឯកព្រះ Canadian Spy រៀងទេដែលរកគ្រាប់បានច្រើនជាងគេដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចដោយនេះសារព័ត៌មានត្រយ៉ងសូមជម្រាបជូនអំពីក្រុមនីមួយៗដែលរកគ្រាប់បានច្រើនជាងគេប្រចាំរដូវកាលរបស់ខ្លួនមានដូចជាទី1គឺក្រុមបាល់ទាត់ព្រះ Henry ស្វាយរៀងដែលជាម្ចាស់ជើងឯករកគ្រាប់បាល់បានសរុបចំនួន83គ្រាប់ក្នុងនោះរកដោយការប្រើក្បាលតែតបញ្ចូលទីមានចំនួន24គ្រាប់ចូលទីខ្លួនឯងចំនួន1គ្រាប់និងវិការទាត់បាល់ពេលនឹងទីចំនួន4គ្រាប់ទី2គឺក្រុមបាល់ទាត់ភ្នំពេញក្រោនរកគ្រាប់បាល់សរុបបានចំនួន69គ្រាប់ប្រើក្បាលតែតបញ្ចូលទីមានចំនួន17គ្រាប់និងទាត់បាល់ពេលនឹងទីចំនួន5គ្រាប់ទី3គឺក្រុមបាល់ទាត់បឹងកេតរកគ្រាប់បាល់សរុបបានចំនួន64គ្រាប់ក្នុងនោះប្រើក្បាលតែតបញ្ចូលទីបានចំនួន9គ្រាប់និងទាត់បាល់ពេលនឹងទីចំនួន3គ្រាប់ទី4គឺក្រុមបាល់ទាត់វិសាខារកគ្រាប់បាល់សរុបបានចំនួន57គ្រាប់រកដោយប្រើក្បាលមានចំនួន11គ្រាប់របូតចូលទីខ្លួនឯងចំនួន1គ្រាប់និងសុតបាល់ពេលនឹងទីបានចំនួន7គ្រាប់ទី5គឺក្រុមបាល់ទាត់ TFM FC រកគ្រាប់បាល់សរុបបានចំនួន46គ្រាប់រកដោយការប្រើក្បាលតែតបញ្ចូលទីបានចំនួន7គ្រាប់របូតចូលទីខ្លួនឯងចំនួន1គ្រាប់និងរកបានពីការទាត់បាល់ពេលនឹងទីចំនួន1គ្រាប់ទី6គឺក្រុមបាល់ទាត់ព្រៃវែងរកគ្រាប់បាល់សរុបបានចំនួន45គ្រាប់ក្នុងនោះរកដោយការប្រើក្បាលតែតបញ្ចូលទីបានចំនួន7គ្រាប់របូតចូលទីខ្លួនឯងចំនួន1គ្រាប់និងទាត់បាល់ពេលនឹងទីបានចំនួន2គ្រាប់ទី7គឺក្រុមបាល់ទាត់ ISI ដង្កោសានជ័យរកបានចំនួន43គ្រាប់ក្នុងនោះរកដោយការប្រើក្បាលតែតបញ្ចូលទីបានចំនួន6គ្រាប់របូតចូលទីខ្លួនឯងចំនួន1គ្រាប់និងសុតបាល់ពេលនឹងទីបានចំនួន5គ្រាប់ទី8គឺក្រុមបាល់ទាត់ Nagavel រកបានចំនួន36គ្រាប់ក្នុងនោះរកបានដោយការប្រើក្បាលតែតបញ្ចូលទីបានចំនួន6គ្រាប់ចូលទីខ្លួនឯងចំនួន1គ្រាប់និងទាត់បាល់ពេលនឹងទីបានចំនួន1គ្រាប់ទី9គឺក្រុមបាល់ទាត់ Angkor Tiger រកគ្រាប់បាល់សរុបបានចំនួន35គ្រាប់ក្នុងនោះរកបានពីការប្រើក្បាលតែតបញ្ចូលទីចំនួន5គ្រាប់និងទី10ចុងក្រោយគេគឺក្រុមបាល់ទាត់ Kiriwung Saksan Jay រកគ្រាប់បាល់សរុបបានចំនួន34គ្រាប់ក្នុងនោះរកពីការប្រើក្បាលតែតបញ្ចូលទីបានចំនួន2គ្រាប់និងសុតបាល់ពេលនឹងទីបានចំនួន3គ្រាប់សូមជម្រាបថាសម្រាប់កីឡាករជាតិកាណាដា Marco Sweren Haber គឺជាកីឡាករដែលរកគ្រាប់បាល់បានច្រើនជាងគេប្រចាំរដូវកាលថែមទៀតផងពលគឺបរិយវ័យ35ឆ្នាំរូបនេះរកបានចំនួន31គ្រាប់ក្រៅក្រុមជើងឯកនៃការប្រកួតលីគកំពូលកម្ពុជាក្រុមបាល់ទាត់ព្រះ Canadian Spy រៀងនឹងតំណាងឲ្យកម្ពុជាទៅការប្រកួតពានរង្វាន់កម្រិត ASEAN Asian Club Champion Trophy Cup ឆ្នាំ 2024-2025 នៅក្នុងការប្រកួតពានរង្វាន់លំដាប់អាស៊ីដែលជាការប្រកួតពានរង្វាន់លំដាប់ទី3 AFC Challenge League ឆ្នាំ 2024-2025 សូមអរគុណចំពោះការគាំទ្រ Top News